มนุษย์ยังได้จูบเนียเมาไปอย่าไตตะจิตไปจิตมนเมายังทลอบจุยเนียทั่วละออย่ามวยเนียบานจิตนังนอมไอมาจูบเนียนังเนาะมนุษย์มันก็รอบเรียนเนี่ยกี่มันพร้อมย้อมมาย่อยืงมาไปกูบ่ยืงไปอย่าไตตะมามนุษย์รอบเรียนเนี่ยกี่มันสลันมาสลันยืงอันนั้นไปจังนะชวนการยืงมือจังได้ยืงมือแต่กี่รอบรอยเนี่ยมันสลันมาสลันแต่มันเนี่ยนังเมาปีมันเนี่ยนังทลอบเมียนตรงเนี่ยตำนองจะมวยยืงไปจิตมนเมาทลอบจุยยืงจีบใดจีบปนยืงตัวอย่างโดยปนแต่ทลอบจีบใดปนรอเนียมารอบเรียนจิตมาหายบ้านจะเคยเนียเมียนในใส่จังเพื่อละอจะมวยเนียเต้มนุษย์มันเจ๊ใบเนียเต้บาเขมียนท่อจะมวยเนียเต้นังใบเนียหายยังเมื่อนอนที่ยาบาสะพระใดปปนพระใดเนี่ยเพื่อบอนปปนมุกมันได้ริกกันอยู่มนโลกมาชันก็มันริกพิวคางพระใดก็ปนนังมุกมันริกจะมวยมันละหายมันเจียทลาจะมวยพิวมันริกเรียจะมวยพิวจะมวยมัดแพะคางพระใดมันละหายใบเนียพระใดสับทั้งไงแต่เนยทานซัวตื้อให้ปปนแต่เนยรัวบัดตื้อพระใดนั่งเติมเมียนปปนเซงที่ได้เมียนจัดโดยเนียสมใบแต่มาแค่เมียนนบกาจิปอันนะปปนเพื่อบอนจิมวยตั้งใบแต่กาจิมวยปปนมวยมันเพื่อจิมวยแต่การกอกยีแต่มันในไอ้เนี่ยขึ้นใบเนี่ยได้จังหอยบานปโปติสัตคดีวิสาขานาถบรรณกะสิทธิ์ไทยได้บานจูปปนละอนี่แมนตำจิตนังเต้จูบตั้งปียไตตะจิตเมาคิดเพื่อละอจิมวยเนียบานกำนอมมาจูบเนียรอจิตนั่งบานพระองค์สำได้ปีตูนิติพระใดปปนเบื่อจ้องเนยจิมวยเนียขนองเตี้ยนั่งไอ้บานซอกจิมวยเนียต่อแต่อนุวัตตามตัวนิติไอ้ตัวนิตินั่งสายจานั่งไปเจียประแทมไม่ตีมวยนั่งคือคางตัวนิติคางพระใดตัวนิติคางพระใดนั่งคือหาทาเอาเจสลันนะเอาเจสลันสามันอันนี้เยอะเอาเจสลันปปนปูเปียปีรัวปีซากอมเปล่าเปียอามังกอมเปล่าเปียสำได้นาได้นอมเอาตำนอเลงเสาจุลก็ตัวในคางอัธมาจูปเตะตัวปีใบกูให้ใบเนี้ยโดยสารเลงจุลเลงแต่บอกเลงอัดประกันนี่ไงนามวยประเดี๋ยวมาปีทัวร์กามัวไม้ประกันนะมองยมแต่ประกันนะเบอร์บองอันเหมือนเป็นจัดได้เตะบองอันไปเนี่ยเตะไปเนี่ยเสียบแต่บอกเขาเอาเนาะยกเขาเอาเตะบางไงไปเนี่ยประเดี๋ยวnó mua máu tiềnเขาเอาเตะแม้นตัวละไงนังอดมาวิ่งเราอันนั้นมวยมากูเตะไอ้มากูเทียนยัยเล่งประเดี๋ยวนังเตะนาบัดได้เตะchoเตะล้างเตะปนนั่งหรือแบบเล่งท่าเบื่อเห็นเตะแล้วก็มาแต่มาวิ่งไก่ประเดี๋ยวอดมาตัวละไงเนี่ยจังมาท่าอภิเล่งคลาสไปชิโร่จังบันท่าตัวเนี่ยตีมวยประหยัดประหยัดเนี่ยเรื่องเปียสำได้นั่งมามัดคอมามัดตรึโดยในเฮาเจอดหมดสลันคเนียจังมาตีปีอวิเมียนเนียเยะเมียนในทากอมเบียดเบียนกอมมืองี้ตัวใบคเนียละงัดคเนียละงงยางนาก็ดาวเจช่วยเจสันดาวคเนียตัวเป็นตัวเมาส์ขนมเนียมจีบได้แบบปนโดยชีวิตยืงมวยได้จังโดยจีบในมวยในชีวิตยืงคางแบบปนก็คือกระทายืงจีบในมวยในชีวิตเกคางยืงเนี่ยก็กระทาจีบปนระบอบยืงแต่แบบโดยชนะกอมมืองี้กอมเบียดเบียนกอมเนียปีอะสุรุเมียนกาเจปฏิปดาซาไอเกทาตุ่มเนียมวยเทียนยมแบบได้แบบปนเจกเนี่ยไฮโซกเนี่ยมังโครซานโรซิออนเมียนเนี่ยพวกเมบานเลือบเตียโดนตาจากตุ่มเตปดามันไทยสารสีอันเมียนเนี่ยไอตีใบนกเกหาทาอนาเตจารยาเยะกอมเอาขบจัดคเนไอตีโปรคเนเลี้ยบองสิกได้สบายสอบแบบยางเนยจมวยไม้จมวยคเนเลยคเนสกจัดเลี้ยบองชีวิตมาต่อสู้กอไว้กอชนังจมวยยืงคเนเห็นเลี้ยบองดอลชีวิตมาเนยจมวยยืงให้บโดยชนะสลันคเนเอาโดยจิตสัจเชียมชัดสัจเชียมปิดระบอบยืงจังเตอกอมขบจัดคเนกอมกลองจัดคเนไอใบยืงกลองจัดทัวร์กินลมบะนังเวียนเมนาโตนังไอต่อแต่อนาคตกินขบกินเธอบาปยืงวิ่งแต่ได้เด้โดยชนะจังอ่ะให้มวยเตี้ยลูกหาทาเนี่ยอิสระเยะวุสเกเนี่ยคือเอาประปนนังเมียนสัจจิตทมขนมเตียพองกำอ่างแต่ประเดี๋ยวจิตทมเป็นมนหนึ่งเต็งมนหนึ่งเฟื่อยส่วนนอมส่วนมาเตะส่วนอยู่บอลจัดตกถักกอดนั่งจีเนี่ยทมขนมเตียนังได้ยังลึกตำการส่วนนอมกอดทองไอจำนายครั้งตีพรำคือท่าอลังการาเตียนนับเตียนเนี่ยธรรมดามนุษย์ไรคเนโจจะนมจะน้อมตรกาเสลียเปียตายคลูนเมียนกับวัลเมียนไซกอเมียนจีนระบเบอร์พระใดนังรีทำเป็ดอัพกัตยุดอลพระใดนังได้เบอร์ปปนโจจะนมจะน้อมเกตเรียงสัญญาณติดตือละอพเนเจอกิตสาวตั้งพระใดตั้งปปนได้โดยเฉพาะใบใจอลังกาเอาพองนี่ตัวเนตีจีพระใดไอตัวเนตีจีปปนมาดองตัวเนตีจีปปนก็โดยคเนได้สดสังวิหตัสสสังวิหตะกมอนตาคือทัดเจจัดแจงกิจการเงียพระใดโดยการกรุบโดยประหยัดโดยมัดปลายบำพดกิมือจะรักยืงโยมจักกทามนุษย์ไรเลียบเล่เลียบมาใส่เลียบมกสะอาดมันเชื่อได้แต่มือจิกแขนวิ่งแต่มือการเงียเลียบเตี้ยวิ่งเมื่อทาสะอาดแต่มกสะอาดแต่เสาะเตะให้แต่มือเตี้ย
ឆ្នាំងបាយខ្ជុងឯងតាំងពីមាត់ជាក្រានដល់ទៅជាក្រានរកកន្លែងអង្គុយគ្មានចានប្រឡាក់សម័យសមោសនៅត្រាំចោលខោអាវត្រាំមិនតាន់បោកអានៀបសិតតដីសម្រាមពេញផ្ទះកុំជឿឲ្យសោះបោកប្រាស់សតលៀបទៅមុខប្រឆោតទេអញ្ចឹងមិនមែនស្អាតពិតទេអញ្ចឹងហើយគេថាខាងស្រីគេឲ្យប្រយ័ត្នអាការងារហ្នឹងធ្វើអីថ្លៃថ្នូរនៅការងារហ្នឹងតែថាយើងធ្វើល្អគេទៅសើគេមើលតាំងពីរៀបនំរៀបណែករៀបផ្កាភ្ញីរៀបផ្លែឈើគេថាមនុស្សនេះត្រឹមត្រូវមនុស្សនេះល្អចាហើយមួយទៀតគេហៅថាសុសង្កហតបរិជនីកុំល្អផ្អែមទៅជាមួយប្តីសុំផ្អែមជាមួយញាតិរបស់ប្តីផងផ្អែមជាមួយបងប្អូនប្តីផងព្រោះអ្នកខ្លះបែកគ្នាដោយសាររឿងហ្នឹងផ្អែមជាមួយប្តីណាស់ប៉ុន្តែអត់សូវផ្អែមជាមួយម៉ែក្មេកឪក្មេកទេផ្អែមជាមួយប្តីណាស់ប៉ុន្តែបងប្អូនសាច់ញាតិខាងប្តីអត់ផ្អែមជាមួយទេអាហ្នឹងក៏វាបែកបាក់គ្នាវិញដែរជាប្រផ្នូលមិនល្អហើយអញ្ចឹងខាងប្រពន្ធក៏អញ្ចឹងខាងប្តីក៏អញ្ចឹងរហូតដល់អ្នកខ្លះគេគិតអញ្ចេះវិញគេថាទ្រព្យសម្បត្តិដែលចង់ឲ្យទៅខាងប្តីប្រពន្ធអ្នកឲ្យបើចង់ឲ្យទៅខាងប្រពន្ធប្តីអ្នកឲ្យអាហ្នឹងអត់សូវឆ្លោះគ្នាទេហើយមួយទៀតបុរាណគេថាទុកស្រីប្តីកាន់លុយយ៉ាងម៉េចនោះទុកប្រពន្ធប្តីកាន់លុយសមបានអាចចូលទៅធនាគារហ្នឹងចូលណាបើសមចេញវិញក៏មិនបានអាហ្នឹងក៏ពិបាកដែរតើទៅយោគយល់គ្នាហើយបានតួនាទីទី3គេហៅថាសម្បបញ្ចអនុរក្ខតិថែរក្សាទ្រព្យសម្បត្តិរបស់ដែលប្តីបានមកប្តីមានកម្លាំងចិត្តរស់ណាដោយអាអ្នកអញ្ជាត់ត្រីមិញអញ្ចឹងបើអញ្ជាត់បានមកប្តីចេះថែអាសាធ្វើតាំងពីអ្នកអញ្ជាត់ត្រីរហូតដល់ឡើងជាសិទ្ធិឡើងជាអុកញ៉ាហ្មងប្តីមានកម្លាំងរស់ណាដោយសារប្រពន្ធអញប្រកែចេះទុកចេះដាក់បានតិចតួចមកដាំស្លចេះទុកដាក់អូមានកម្លាំងណាញោមកុំឲ្យតែប្តីទៅបាត់ទៅអង្គុយឯណាចាក់ថ្មិញនៅទាំងហាងកាទៀវនឹងទល់តែថ្ងៃត្រង់ឯងម្ដងចូលហាងកាហ្វេម្ដងចូលហាងកាទៀវចូលហាងនេះហាងនោះនិយាយពីប្តីនោះឥឡូវរត់តាក់ស៊ីតាមហៅមួយបែកញើហូរញើតម្រាំបាន10000យកមកប្រពន្ធដើរចាយតែមួយព្រឹក2-30000ឧបមាដូចអញ្ចឹងជួនកាលទៅវាយវងឯណាចោលប្តីក៏អត់បានដែរអញ្ចឹងហើយតើចេះថែអាសាទ្រព្យរបស់ប្តីរកបានមកបានប្តីមានកម្លាំងគ្រួសារហ្នឹងនឹងរុងរឿងរីកចម្រើនហើយចំណែកខាងទី4គឺអនតិចរិយាយៈដូចគ្នាអនតិចរណីគឺកុំប្រព្រឹត្តក្បត់គ្នានោះខំស្រឡាញ់លះបង់ពីម៉ែពីឪរស់ស៊ីមកចិញ្ចឹមមកនៅជាមួយយើងទៅហើយយើងចង់ក្បត់ទៅឯណាអញ្ចឹងហើយស្រឡាញ់ស្មោះស្មៅជាមួយគ្នាទៅហើយមួយទៀតទៅលោកខាតៈខាចៈហោតិអនលសាសពកិច្ចចេសុគឺថាចេះធ្វើការងារកុំចេះតែមួយមុខឲ្យចេះគ្រប់ព្រោះអ្នកខ្លះឥឡូវទុកដីចោលទៅទេញោមណាសុកចិត្តត្រូវការទិញអាដេញជីទិញម្ទេសទិញសក្រីដើរទិញគេដើរសុំគេប៉ុន្តែជុំវិញផ្ទះសល់ដីទំនេរគេមិនកំណាញ់គេឲ្យប៉ុន្តែគេពេបមាត់ដាក់យើងហើយគេថាយើងកំណត់អត់កើតអញ្ចឹងហើយកុំអាងទៅទិញកុំអាងទៅដូរពេកត្រូវចេះតាំងពីដាំចេះតាំងពីស្លចេះតាំងពីដាំដោះបោសជូតទាំងអស់ហ្នឹងជាតួនាទីស្រីបើប្តីប្រពន្ធមានតែប៉ុណ្ណេះសុខសប្បាយហើយម្យ៉ាងទៀតយើងតែងតែយល់លំនាំតាមវិសាខាដោយលោកអាចារ្យនឹងបញ្ជាក់ស្អែកណាគ្រាន់តែបញ្ជាក់ត្រួសទៅថាវិសាខាបានពោទាំង10ប្រការពីឪពុកមកនៅខាងឪក្មេកធ្វើឲ្យគ្រួសារឪក្មេកជាមនុស្សមច្ឆាទិដ្ឋិហ្នឹងបានរុងរឿងរីកចម្រើនចេះធ្វើបុណ្យជាសមាទិដ្ឋិដោយឪពុកនោះផ្ដាំថាកូនណោយភ្លើងក្នុងកំណំចេញក្រៅភ្លើងក្រៅកំណំចូលក្នុងមានន័យថាកុំឲ្យនាំរឿងក្នុងផ្ទះយើងនេះយកទៅនិយាយហែកគួរប្រាប់គេក្អែកមួយជាក្អែក10ចឹងរឿងបន្តិចបន្តួចគេនិយាយដើមហោហែទៅហើយណាមួយមនុស្សគេចំណាំចេះអ្នកណានិយាយដើមគេប្រាប់យើងគេដឹងថានឹងក៏និយាយដើមយើងទៅប្រាប់គេទៀតដែរគេមិនឲ្យតម្លៃអ្នកនិយាយដើមទេគេថាមនុស្សហ្នឹងមនុស្សអាក្រក់តែនិយាយដើមប្រាប់យើងប៉ុណ្ណេះហើយយកយើងទៅនិយាយប្រាប់គេដូចតែគ្នាហ្នឹងបើដូច្នេះហើយកុំឲ្យនាំភ្លើងពីក្នុងទៅក្រៅហើយកុំឲ្យនាំរឿងពីក្រៅមកក្នុងរឿងខ្លះយើងត្រូវបំបត្តិចោលបំបត្តិទៅពី3ថ្ងៃវាស្ងប់ហើយបើយើងដឹងបន្តិចបន្តួចមកប្រាប់ប្តីមកប្រាប់ប្រពន្ធនោះបងប្អូននោះវាថាអញ្ចេះនោះពូបងឯងថាអញ្ចេះម៉ែក្មេកបងឯងថាអញ្ចេះហើយឪបងឯងថាអញ្ចេះបងប្អូននេះចេះចុះឆ្លោះគ្នាបែកបាក់គ្នាអស់ហើយបើអញ្ចឹងរឿងខ្លះស្ងប់ទៅតែ4-5ថ្ងៃមកទៅវាបាត់វិញវាល្អនឹងគ្នាវិញហើយណាអាហ្នឹងភ្លើងក្នុងកុំឲ្យនាំចេញក្រៅភ្លើងក្រៅកុំឲ្យនាំចូលក្នុងមួយទៀតឲ្យដល់បុគ្គលដែលគួរឲ្យហើយកុំឲ្យដល់បុគ្គលដែលមិនគួរឲ្យហើយនឹងឲ្យខ្លះដល់បុគ្គលគួរឲ្យខ្លះមិនឲ្យខ្លះមានន័យថាបុគ្គលខ្លះនិយាយពីសុំយករបស់យើងសុំខ្ចីមិនដែលសងសោះល្មមប្រឈប់ទៅឲ្យខ្ចី100ដងថ្ងៃណាយើងមិនឲ្យម្ដងនិយាយដើមយើងហុយប៉ុណ្ណាយើងឲ្យ100ដងអត់មានគុណនៃមិនតិចសោះបើចឹងមនុស្សដូចនេះមិនបាច់ខ្សែគប់ជាមួយទេប្រឈប់តែហ្មងដែរខ្ចីអត់ដែលសងហើយបើសិនជាអ្នកខ្លះគ្នាតល់ច្រកគ្នាខ្ចីមួយផ្លែតហើយគ្នានឹងសងវិញអានឹងឲ្យទៅចោះប៉ុន្តែមួយទៀតបើសិនជាមនុស្សនឹងចាស់ជារាកំសត់ទូរគតពីការពីរាយើងមិនចង់បានប្រយោជន៍អីពីគេទេប៉ុន្តែចង់ថាកុំឲ្យយើងនឹងវាក្រវាពីការពីរាតាមគេអានឹងយើងឲ្យទៅហើយមួយទៀតអង្គុយដោយល្អបរិភោគឲ្យស្រួលដេកឲ្យស្រួលមុននឹងបរិភោគឆ្ងាញ់មើលម៉ែឪចាស់ផងគាត់បានហូបហើយនៅគាត់ឈឺឬគាត់តែពៀតមុននឹងចូលដេកមើលម៉ែឪផងគាត់សម្រានអីអត់មុខខំអីអត់មានមុខមានអីអត់ចាហើយអង្គុយតាណាមើលប្តីក៏ឃើញបុរាណគេថាកូនដែលមិនបានរៀបការអាពាហ៍ពិពាហ៍ដែលមានម៉ែឪដឹងឮនេះគេហៅថាកូនអត់ខាន់ស្លាបើឮថាអត់ខាន់ស្លាសម័យពីដើមក
ក្រមហ៊ុនការងារកន្លែងណាក៏គេមិនទទួលដែរមន្ត្រីរាជការគ្រប់ក្រសួងស្ថាប័នកន្លែងណាក៏ដោយគេមិនឲ្យមនុស្សអត់ខណ្ឌថ្លាចូលធ្វើការទេហើយបើចង់ធ្វើអាចារ្យបលីអាចារ្យអីទៀតស្បត់គេមិនចង់ទាំងឲ្យចូលរោងការផងបើដូច្នោះហើយមនុស្សអត់ខណ្ឌថ្លាគេហៅថាជាមនុស្សអភ័ព្វនៅក្នុងសង្គមខ្លួនឯងចូលក្នុងសង្គមគេហាក់ដូចជាមិនមានមុខពេញទេណាញោមដូចអត់អាចរស់នៅបានសុខស្រួលទេដល់កូនចៅមកកើតមកគេបង្អាប់ថាកូនអត់ខណ្ឌថ្លាកូនអត់ខណ្ឌថ្លាទាំងម៉ែក៏ខ្មាស់គេទាំងយាយក៏ខ្មាស់គេទាំងឪក៏ខ្មាស់គេជីតាក៏ខ្មាស់គេខ្លួនឯងក៏ខ្មាស់គេអាកូនចៅក៏វាខ្មាស់គេបើដូច្នេះហើយការរៀបអាពាហ៍ពិពាហ៍នេះបំពេញមុខខ្លួនឯងឲ្យជីវិតមានន័យដោយគេហៅថាអភិសេកម្ដងទៀតណាកាលបួសគេហៅអភិសេកម្ដងឥឡូវគេហៅកូនកំឡោះម្ដងទៀតហើយអញ្ចឹងអភិសេកបាន2ដងហើយមួយទៀតលើកមុខពុកម៉ែឪបានរៀបចំកូនស្របតាមច្បាប់ប្រទេសជាតិចុះអត្តាស៊ីវិលជាមួយគ្នាទៀតទទួលស្គាល់ពីអាជ្ញាធរដែនដីនេះហើយគេហៅថាការសងគុណម៉ែឪមួយដែរបានបំពេញមុខពុកម៉ែកុំឲ្យគាត់ខ្មាស់គេលើកតកូលរៀមច្បងញោមហើយបើសិនជាកូនលើកតកូលរៀមច្បងអញ្ចឹងបានគេឲ្យតម្លៃទៅលើស្ត្រីណាញោមណាអាពាហ៍ពិពាហ៍ហមង្គលពីខាងប្រុសមកការខាងស្រីអញ្ចឹងគេឲ្យតម្លៃស្ត្រីនៅក្នុងសង្គមនេះជាធំណាស់ខ្មែរយើងតែងនិយាយហៅថាទីក្រុងហ្នឹងបកប្រែមកគេប្រែថាស្រីល្អតាស្រីរុងរឿងតាកោហើយនឹងរងកោនឹងប្រែថាស្រីហើយរុងហ្នឹងគឺរុងរឿងបានវាคล้ายមកជាទីក្រុងហ្នឹងមកពីកោរងហ្នឹងឯងអញ្ចឹងស្ត្រីពាក្យថាស្ត្រីតំណាងសេរីសួស្តីក្នុងក្រុមគ្រួសារគេថានាយថ្កើងថាបិទពលរសាឲ្យសុខផ្ទះធំសនុកដោយសារភរិយាជាញមើលឃើញដែរអញ្ចឹងគ្រួសាររុងរឿងបានដោយសារស្ត្រីសូម្បីប្រពុតជាម្ចាស់ព្រះអង្គតស៊ូសាងបារមីរហូតបានត្រាស់ព្រះអង្គមានកនស័យសារពេចគឺពនាងពំពាជាស្ត្រីចាំជួយព្រះអង្គឲ្យបានត្រាស់សូម្បីព្រះអង្គបានត្រាស់ហើយមិនទាន់បានត្រាស់មៀមកផ្ចាញ់ព្រះអង្គតួជាស្រីគឺនាងគង្ហេងពធនីចេញមកជួយទៀតដើម្បីជំនះឈ្នះមៀហើយដល់ព្រះអង្គបានត្រាស់ហើយនឹងមុននឹងត្រាស់នឹងណាព្រះអង្គមុននឹងត្រាស់បានទទួលចង្ហាន់នាងសុជាតាដែរបើកុំតែមាននាងសុជាតាអត់បានត្រាស់ទេបើដូច្នេះនាងសុជាតាផ្គត់ផ្គង់ចង្ហាន់ឲ្យទៀតបានត្រាស់ដល់តែត្រាស់ហើយផ្សាយសាសនានេះបានរុងរឿងក៏ដោយសារអធិពលអំពីអ្នកជួយដូចជាវិសាខាជាដើមអញ្ចឹងមិនអាចលះបង់ស្ត្រីនេះចោលទេរហូតដល់គេឲ្យតម្លៃថាស្ត្រីជាមេត្តានៃពិភពលោកស្ត្រីជាមេត្តានៃពិភពលោកគេមិនដែលហៅកន្លែងភូមិកំណើតថាបេតុភូមិទេគេហៅថាមាតុភូមិគឺគេឲ្យកន្លែងកំណើតហ្នឹងចាត់ទុកថាជាស្ត្រីដែរជាម្ដាយផ្ដល់កំណើតដល់យើងហើយបើមាតុហ្នឹងម្ដាយបុពេតុភូមិខាងឪពុកប៉ុន្តែគេមិនដែលហៅបេតុភូមិទេគេហៅថាមាតុភូមិគេឲ្យតម្លៃស្ត្រីកូនដែលកើតមកស្រឡាញ់ម្ដាយជាងឪពុកដំបូងគេឪពុកលួងមិនស្ងៀមប៉ុន្តែម្ដាយលួងស្ងៀមមកពីហេតុអីអានឹងដោយលោកអាចារ្យថាសុំទៀនជ្រាបសុំជំរាបលោកមេបាចុះមិនក៏មិនថាលោកបាមេមិនទៅថាលោកមេបាមេនឹងស្ត្រីបានឹងប្រុសមេនឹងម៉ែបានឹងឪពុកហើយចុះមិនក៏បានជាថាមេមុនបាបានជាគេឲ្យតម្លៃមេមុនបាគេថាស្ត្រីនឹងមានចំណុចពិសេសលើសបរោះនឹង 4-5 យ៉ាងដែលគេអត់មានទី1ស្ត្រីដឹងខ្លួនថាមានបុត្រមកចាប់បដិសន្ធិមុនប្រុសម្ដាយដឹងមុនឪពុកអត់ដឹងទេទី2ពោះរបស់ម្ដាយនឹងជាសន្តាគារជាផ្ទះសនៈជាអូតែលផ្ទុកមនុស្សបានម្នាក់2នាក់3នាក់មានតយោខ្យល់អុកស៊ីហ្សែនតយោចង្ហាន់តយោចំណីអាហារតយោចេញតយោចូលអាចឲ្យកូនដេកនៅនឹងមានក្រែមានពូកមានខ្នើយមានមុងមុខអត់អាចខំបានទៀតដូច្នេះហើយក្នុងពោះម្ដាយនឹងជាបន្ទប់សម្រាប់ឲ្យកូនស្នាក់នៅហើយឪពុកគ្មានទេណាញោមអត់ដែលមានពោះដាក់កូនបានទេអញ្ចឹងឈ្នះទៀតហើយដល់តែម្ដាយនឹងប្រសូតបុតបានមកហើយម្ដាយមានម៉ាស៊ីនផលិតចំណីអាហារចិញ្ចឹមកូនបានបេះតែស្លឹកសាវម៉ាវស្លឹកបាសស្លឹកតកូនស្ងោក៏មានទឹកដោះចិញ្ចឹមកូនដែរហើយបើឪពុកយើងអត់មានទឹកដោះចិញ្ចឹមកូនទេអត់មានម៉ាស៊ីនផលិតចំណីអាហារទេគាត់មានលក្ខណៈពិសេសមួយទៀតណាហើយអង្កាលពីនៅក្នុងផ្ទៃហ្នឹងគាត់ហូបចំណីទៅចែកឲ្យកូនគាត់ហូបនំទៅចែកឲ្យកូនគាត់ហូបសារាទៅកូនសបឹងដែរគាត់ជក់បរិយទៅកូនហ្នឹងងីងើវិលមុខដែរកើតមកចេះជក់បរិយតែហ្មងហើយដល់ម៉ែហ្នឹងដើរលេងមើលអសមើលសភៅមើលរឿងទៅកូនហ្នឹងក៏វាចេះមើលដូចម៉ែដែរកើតមកចេះអសចេះអីឆាប់រៀនឆ្លាតកាត់អញ្ចឹងអ្វីដែលម៉ែហូបទៅតាំងពីថ្នាំតាំងពីស្រាតាំងពីបាយតាំងពីទឹកយកទៅចែកឲ្យកូនដែរបែងចំណែកពីរហើយមួយទៀត
ម្ដាយនឹងទៅណាក៏ស្ពាយកូនតាម8 9ខែ10ខែណាញោមណា9ខែ10ថ្ងៃភាកច្រើនស្ពាយតាមរហូតហើយប្រុសយើងបើចង់ដឹងសាកមើលកាប់ដុំថ្ម3គីឡូឬ5គីឡូចងឲ្យជាប់ពោះឲ្យដើរសាកមើលហូបបាយក៏ស្ពាយហូបបាយងូតទឹកក៏ស្ពាយងូតទឹកដើរឲ្យបាន10ខែមួយវាដូចគ្នាអត់បានដឹងថាអូពិបាកណាស់អញ្ចឹងបានស្ត្រីឆ្លងទលេបថុយជីវិតនឹងគ្រោះថ្នាក់សពយ៉ាងដូចឆ្លងទលេបថុយនឹងកពើឆ្លាមមកទុកលិចខ្យល់អាលោកអញ្ចឹងបានគេថាលំបាកអញ្ចឹងស្ត្រីមានលក្ខណៈពិសេស4 5យ៉ាងនឹងដែលឪពុកធ្វើមិនបានគេសន្មត់ឲ្យស្ត្រីជាធំគេហៅថាលទ្ធិមេនិយមគេឲ្យហៅថាលោកមេបាមិនមែនហៅថាបាមេទេហើយមួយទៀតប្រទេសខ្មែរយើងស្ដេចពីជំនាន់ដើមមុនគេក៏ស្រីដែរបថោងនាងនាគស្អែកតោងស្បៃគ្នាព្រាតទៀតណាហើយដល់តែពេលមុនបថោងនាងនាគហ្នឹងប្រយ៉ងកោនឹងសក់កោហូបហ្នឹងក៏ស្រីដែរដូច្នេះហើយញោមញាតិហើយបើនាងសក់កោហូបក្តីបថោងនាងនាគជាតួស្រីអញ្ចឹងបានគេឲ្យតម្លៃស្រីស្ត្រីនេះគឺជារបស់ដែលមានតម្លៃធំសំបីនៅក្នុងប្រទេសអឺរ៉ុបនៅក្នុងប្រទេសបារាំងគេធ្វើរូបស្រីធំហើយគេដាក់ស្រី3កូនពរកូនគេដាក់ឈ្មោះថាណោត្រដាមដឡាហ្កាតមានន័យថាម្ដាយឪពុករបស់យើងគេលើកតម្កើងស្ត្រីនៅអាមេរិកពីដើមដែលប្រកាន់មិនឲ្យស្រីចូលកាន់អំណាចចូលធ្វើការរាជការគ្មានសិទ្ធិបោះឆ្នោតមានសិទ្ធិអីប៉ុន្តែឥឡូវនេះស្ត្រីធំជាងបរិសុទ្ធទៀតហេតុស្ត្រីប្តឹងបរិសុទ្ធវហើយដូច្នេះគេឲ្យតម្លៃស្ត្រីធំដោយសារស្ត្រីជាមនុស្សជាមេត្តានៃពិភពលោកជាអ្នកបង្កើតសពបែបយ៉ាងអញ្ចឹងហើយបានលើកតម្កើងស្ត្រីនេះយ៉ាងខ្លាំងសម្រាប់ពូជពងខ្មែរយើងឲ្យតម្លៃញោមមិនមែនឲ្យតម្លៃតែស្រីទេប្រុសក៏ឲ្យដែរប៉ុន្តែនិយាយពីស្រីមុនអញ្ចឹងបានជាគេថានៅក្នុងពុទ្ធសាសនាយើងនិយាយពីរឿងវិធូរបណ្ឌិតដែលមានរឿងបណ្ណយៈហើយនឹងនាងអិរន្តវតីនាងវិមលាបានឲ្យនាងអិរន្តវតីនឹងទៅបណ្ណយៈយៈនេះគឺជាយៈកាចសាហាវខូខើជាទីបំផុតប៉ុន្តែដោយសារឲ្យនាងអិរន្តវតីនឹងទៅនៅជាមួយនាងវិមលានឹងផ្ដាំកូនឲ្យពេលកូនទៅនៅខាងប្តីកូនគោរពបប្រតិបត្តិអញ្ចេះកូនធ្វើអញ្ចេះមាយាស្ត្រីមាន40ជាងនឹងកូនកុំឲ្យខុសកូនកុំធ្វើអញ្ចេះកូនត្រូវធ្វើអញ្ចេះនៅក្នុងនឹងដូច្នេះហើយនាងនោះក៏យកទៅបប្រតិបត្តិតាមទីបំផុតអាប្តីជាយៈកាចសាហាវខូខើបំផុតคล้ายទៅជាមនុស្សស្លូតคล้ายទៅជាយៈស្លូតរហូតដល់លើកដៃសាពះអរគុណប្រពន្ធថាខ្ញុំជាយៈកាចខូខើคล้ายទៅជាមនុស្សស្លូតដោយសារប្រពន្ធខ្ញុំជាអ្នកអូសទាញជាអ្នកដឹកនាំពិតជាបុរាណពោលថាសនាបយោងដីស្រីយោងប្រុសមែនអញ្ចឹងហើយបានបណ្ឌិតមើលម៉ៃឃើញរឿងនឹងល្អក៏យករឿងនឹងមកចងក្រងជាច្បាប់ស្រីនិងច្បាប់ប្រុសដូចញោមញាតធ្លាប់រៀនពីដើមគេដាក់សម្រាប់ខ្មែរកូនខ្មែរកើតមកស្រីគេឲ្យរៀនច្បាប់ស្រីប្រុសគេឲ្យរៀនច្បាប់ប្រុសពាក្យបណ្ដាំទាំងនោះច្រើនណាស់ប៉ុន្តែនិយាយដោយខ្លីឧបមាពី3ម៉ាត់មកដូចពាក្យថាហើយកូនស្រីស្ងួនមាសម្ដាយក្រណាស់នាងហើយតាមដោយច្បាប់ស្រីក្រមួយមិនបានសម្ដីពាក្យទុនតិចនៃឲ្យញាតចូលចិត្តក្រមួយមិនបានរីគិតឃើញញាតឆ្ងាយចិត្តហៅឡើងឆៃស្លាទោះមានមិនមានក្តីណាពាក្យផ្អែមចរចាទើបគេស្រឡាញ់កុំជួចិត្តស្មោកំណាញ់មិនមានអស់អញនឹងញាតសន្តានអស់យោះរបស់ផងបានកើតសុខសេមសានក៏ព្រោះតែកូនស្រីស្រីអាចធ្វើឲ្យទីក្រុងរុងរឿងស្រីអាចធ្វើឲ្យផ្ទះរុងរឿងស្រីជាពលឺនៅក្នុងផ្ទះជាសេរីសួស្តីក្នុងផ្ទះបើកូនធ្វើល្អនឹងរុងរឿងអញ្ចឹងហើយបានជាញោមញាតធ្លាប់រៀនច្បាប់ស្រីដឹងហើយពាក្យទាំងហ្នឹងនៅក្នុងរឿងច្បាប់ស្រីហ្នឹងក្នុងរឿងវិធូបណ្ឌិតអញ្ចឹងបានថាអស្ចារ្យស្ត្រីអាចធ្វើឲ្យពិភពលោកយើងនេះបានស្ងប់ធ្វើឲ្យពិភពលោកយើងនេះបានសុខចម្រុងចម្រើនបានមិនថាតែប្រុសនោះទេមិនតែប៉ុណ្ណោះទៀតសោតច្បាប់ហ្នឹងក៏មាននៅក្នុងសង្គមខ្មែរហៅថាច្បាប់ប្រុសច្បាប់ស្រីហ្នឹងបានគេនិយាយថាសណាបយោងដីស្រីយោងប្រុសប្រុសល្ងងអត់មានចំណេះចេះដឹងខ្ពង់ខ្ពស់ប្រហែលអាអ្នកអញ្ជាត់ត្រីណាញោមណាហើយដូច្នេះកាលពីបានប្រពន្ធដែលមានកំណត់មិនល្អដាក់ត្រីក្នុងកជើទៅវាចេះតែធ្លុះចេះតែធ្លាយទៅអត់ចេះបាត់កជើទេប្តីនឹងរស់ស៊ីអាម៉េចក៏អត់មានដែរប្តីនឹងប្រឹងកប់តាំងពីព្រលឹមទល់ប្រលប់អាម៉េចបើកំណត់ស្រីនឹងអត់កើតអត់មានទេដល់តែពេលដូរប្រពន្ធជាមួយនាយសំពៅអាប្រពន្ធគេនោះគេមានកំណត់គេចេះចុកកជើនឹងឲ្យចិត្តហើយទៅបានត្រីច្រើនគេចេះចែកឲ្យអ្នកភ្ញៀវនៅជុំវិញផ្ទះគេយកអ្នកភ្ញៀវជុំវិញផ្ទះធ្វើជាញាតិធ្វើជាបងប្អូនคล้ายទៅជាញាតិពេញភូមិទាំងអស់ទីបំផុតធ្វើឲ្យគ្រួសារនេះคล้ายជាសេដ្ឋីមិនត្រឹមតែសេដ្ឋីទេជួយប្តីធ្វើការរហូតដល់ក្នុងវាំងបានទៀតដូចយើងសពថ្ងៃថាឡើងអុកញ៉ាបានទៀតញោមមើលគាត់ប្តីអត់ចេះសោះប៉ុន្តែឡើងបានដោយសារកំណត់ប្រពន្ធចឹងហើយបុរាណគេថាកតុយត្រីប្រានាងអុកណាកតុយត្រីផ្ទក់មាននាងកែវណាញោមណា
กระตุยไตรปราเนียงออกนั่งเมียนในท่าออกยาทมทมคือเมียนกระตุยจำบอดจะโกดนั่นคือพวกเนียงจำเตียวน้องง่ายดอมน้องง่ายดอมเมียนเนียงจำเตียวเนี่ยจำบอดđó là cái tôi trai tụi mình niềng kêu nắng miền này thà đôi chỉ mà nụ pro đại vừa chỉ mát vừa chỉ ấy nắng bộ rồi bộ nè stray nắng chỉ nè chăm chui bọt chỉ câu trắng phát đây nâng bậc bốn tayแต่ miền ca chui kia từ vừa áo cua xá rung rương rít chìm ran từ bàn để cho bờ stray miền cầm nứt lọ hái pro ตัวในตีเพราะมันซื้อที่สำคัญภายในคางอลังกาคางตกแต่งเอาสังหารเลียบเสาะปอเปียกับวัลเลียเข้าละหายที่สำคัญเอาแต่เมียนจำแนกดังเฉลยเฉียเมียนกางเงียบปัดประกอบครัวซานังรงเรือง่ายเบเกสลันเพราะแมนเต้นเกมแมนเมื่อละนาเลียบเสาะกับหอมเปียกับวัลปีใบเลียเข้าละหายนุ่งเท่เรื่องเมื่อน่าได้จะรักละอดังจักดังตุ่มเจโรซีเจถวยกายเนาะเท่ปนเมาไปยืงอัดบานเรียนฉบับเพราะที่จับลองเขาคอมเลียบเสาะเอากับหอมเลียบมาใส่โดยใส่ดักเกรมเลียเข้าละหายกโลเมียนใส่สลันบานน้อยกิธานเนียงรถรอนในอาคาดและรถรบันซาเบอร์ชิมตีกระดอกญาเบอร์เทียบทิดากระดอกเตบบบอสเทียบทิดากระดอกสตาร์ที่แช่จังเนี่ยได้ในยมเพียบฮือฮาดอลลาร์บานคณีสดอาประเภทนงโดยคณีนังไงชลุแต่คณีนังไงกามตอนมาได้ฟังชลุคณีบาราไอ้เบอร์ดอลลาร์เกเนี่ยปรังโรซีตรำตรึเกปนิดมือปีจำแนกดังคางใส่เกมือเอริยาคางเพราะเกมือจำแนกดังนังเพียบอุตสาห์เพียยิ้มอันนังบานให้รูปเรียงสบอใครมันจะไอประมาณในเขมรปีนากิจพดไปยานในจังเนี่ยนายมนะแต่ยังจ่าตื้อสบายปอสบอลเวียนนังโดปอตามดังไงเบอร์ใช่จัดสลันเนี่ยเนาะเตได้เวลาแมนแต่นั่นนะโยมจังบานประพฤติโลกตรงสำแดงเอามนุษย์ยืงใจยุกยุลคณีจังบานเมียนเรื่องสตรีนังใจกิธาขังคอขังคาดขังโคยในจมวยมันในไอ้ในมันในไอ้เอาประหยัดกำนัดในจมวยnhiệtมัดเอาประหยัดเปียสำใดนั่งสำคัญเฮ้ยนั่งกายเชลใช้ขังคอขังคาดขังโคยขังมาเพลทโคยกาเกนิเยปีกาปิจารณาสั้นอันนั้นเติบมันตอนยืดเปลเลยเปลโนไอเมียนไรประปนปีนี้ตือโรซีอ่อยประปนจามเตีย